ចិត្តនឹងខ្លាំងតាមរយៈភាពលំបាកនឹងជួយពង្រឹងផ្លូវចិត្តដូចជាកម្មករដែលធ្វើការដោយកម្លាំងរាល់ថ្ងៃធ្វើឲ្យសាច់ដុំរបស់គាត់កាន់តែធំឡើងកាន់តែខ្លាំងឡើងជាលំដាប់ក៏ដូច្នោះដែរនៅក្នុងពិភពលោកយើងនេះគ្រប់អ្នកប្រាជ្ញគ្រប់អ្នកដែលទទួលបានភាពជោគជ័យធំដុំទាំងអស់គឺសុទ្ធសឹងចេញពីការតស៊ូនឹងភាពលំបាកយ៉ាងស្វិតស្វាញក្រាញ់ននៀលពុះពីនៅឧបសគ្គគ្រប់បែបយ៉ាងព្រោះភាពជោគជ័យមិនមែនបានមកដោយចៃដន្យនោះឡើយគឺបានមកដោយញើសឈាមនិងការពលិកម្មគ្រប់បែបយ៉ាងចិត្តមនុស្សនិងបញ្ហារបស់មនុស្សគ្មានបញ្ហាណាមួយដែលមនុស្សដោះស្រាយមិនបានទេមានតែមនុស្សមិនទាន់ដោះស្រាយប៉ុណ្ណោះដែលដោះស្រាយមិនបានសុភាសិតរបស់ទីបែតបាននិយាយថាឲ្យតែមានចិត្តតស៊ូដាច់ខាតបើទោះបីជាកណ្ដុរក៏អាចអូសទាញដំរីបានដែរគ្រប់បញ្ហាទាំងអស់គឺមនុស្សអាចដោះស្រាយបានឲ្យតែមានភាពអត់ធ្មត់រហូតដល់ទីបំផុតនឹងធ្វើចិត្តឲ្យត្រជាក់ចិត្តកាន់តែត្រជាក់កាន់តែមានប្រយោជន៍ច្រើនឱកាសនិងក្តីសង្ឃឹមពេលវេលាមិនទាន់អស់សង្គ្រាមមិនទាន់បញ្ចប់សម្រាប់អ្នកខ្លាំងនៅតែមានឱកាសជានិច្ចក្នុងការប្រកួតបាល់ទាត់រត់ប្រណាំងឬក៏ហែលទឹកជាដើមគ្រប់វិនាទីទាំងអស់សុទ្ធតែមានប្រយោជន៍សម្រាប់ពួកគេមានន័យថាពួកគេអាចឈ្នះឬក៏ចាញ់ទៅបានដោយសារតែវិនាទីនេះឯងដូច្នេះសូមប្រើជីវិតរបស់អ្នកដោយប្រុងប្រយ័ត្នតស៊ូអត់ធ្មត់ប្រយុទ្ធគ្រប់វិនាទីទាំងអស់នេះជាផ្លូវនាំទៅរកឱកាសដើម្បីឈ្នះចិត្តអាចផ្លាស់ប្ដូរពិភពលោកបានគ្រោះមហន្តរាយយ៉ាងច្រើននៅក្នុងពិភពលោកនេះបានបង្កើតឡើងដោយមនុស្សអាក្រក់មនុស្សខ្វះការអប់រំសិលធម៌គុណធម៌និងសេចក្តីថ្លៃថ្នូរផ្ទុយទៅវិញសភាពនៃសបោសបាយរុងរឿងដ៏ច្រើននៅលើពិភពលោកនេះបានបង្កើតឡើងដោយមនុស្សល្អនិងមនុស្សដែលពោរពេញទៅដោយការអប់រំគុណធម៌សិលធម៌សេចក្តីថ្លៃថ្នូរដូច្នេះមនុស្សអាចគ្រប់គ្រងនិងផ្លាស់ប្ដូរពិភពលោកបានដោយចិត្តរបស់ពួកគេ